បាទវរៈជនសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅការផ្សាយរបស់ទូរទស្សន៍សង្គ្រោះជាតិជាទីមេត្រីបាទនេះគឺជាកម្មវិធី7នាទីជួបជាមួយនឹងថ្នាក់ដឹកនាំដែលថ្ងៃនេះយើងនឹងជជែកលើប្រធានបទឬគល់នៃការចំណាក់ស្រុករបស់ប្រជាពលរដ្ឋខ្មែរដែលមានវាគ្មិនកិត្តិយសគឺលោកជំទាវមូសុខួរដែលជាតំណាងរបស់លោកប្រធានសមរង្ស៊ីធ្វើកិច្ចការងារលើការចំណាក់ស្រុករបស់ប្រជាពលរដ្ឋហើយលោកជំទាវក៏ជាអ្នកតំណាងរាជរបស់គណៈបក្សសង្គ្រោះជាតិមណ្ឌលបាត់ដំបងផងដែរខ្ញុំសូមជម្រាបសួរលោកជំទាវចាសសូមជម្រាបសួរបាទខ្ញុំសូមអរគុណដែលលោកជំទាវបានចូលរួមជាមួយនឹងកម្មវិធី7នាទីរបស់ទូរទស្សន៍សង្គ្រោះជាតិដោយលោកជំទាវបានជ្រាបហើយក៏ដូចជាជនរួមជាតិការចំណាក់ស្រុករបស់ប្រជាពលរដ្ឋខ្មែរយើងគឺមានចំនួនច្រើនមែនទែនទាំងការចំណាក់ស្រុកនៅក្នុងស្រុកទាំងការចំណាក់ស្រុកទៅកាន់ប្រទេសជិតខាងនិងការចំណាក់ស្រុកទៅកាន់ប្រទេសឆ្ងាយដូចជាកូរ៉េជប៉ុនម៉ាឡេស៊ីជាដើមចឹងទៅខ្ញុំចង់ដឹងថាអ្វីទៅគឺជាឫសគល់នៃការធ្វើឲ្យមានការចំណាក់ស្រុករបស់ប្រជាពលរដ្ឋខ្មែរយើងលោកជំទាវបាទពេលយើងនិយាយអំពីចំណាក់ស្រុកយើងនិយាយថាចំណាក់ស្រុកដើម្បីទៅរកការងារធ្វើបាទមិនមែនចំណាក់ស្រុកទៅធ្វើជាទេសចរបាទឬមួយចំណាក់ស្រុកដើម្បីទៅស្រាវជ្រាវធ្វើជានិស្សិតអីទេនេះយើងនិយាយអំពីចំណាក់ស្រុកដើម្បីទៅរកការងារហេតុអ្វីទី1មិនមែនថានៅប្រទេសកម្ពុជាយើងអត់មានការងារសោះទេមានការងារក៏ប៉ុន្តែការងារនោះគឺជាការងារដែលមានប្រាក់ឈ្នួលទាបបើយើងប្រៀបធៀបជាមួយនឹងការងារនៅប្រទេសជិតខាងបាទទី2ការងារនោះមានក៏ប៉ុន្តែជាការងារដែលទាមទារឲ្យមានវិជ្ជាជីវៈបាទបច្ចេកទេសការអប់រំជាមូលដ្ឋានដែលពលកម្មរបស់យើងគឺជាពលកម្មដែលខ្វះខាតនៅមុខជំនាញបាទអញ្ចឹងហើយគាត់ឈ្មោះទៅរកការងារធ្វើហើយទី3ធំបំផុតភាពក្រីក្រមិនព្រមតែភាពក្រីក្រធម្មតាទេក្រមរស់នៅក្រមភាពក្រីក្រហើយសំខាន់ក្រីក្រដោយភាសាអីគឺការជំពាក់លុយការបាត់បង់ដីស្រែចម្ការការដែលធ្វើស្រែចម្ការហើយមិនចំណេញហើយដែលធ្វើឲ្យពលករជាពិសេសយុវវ័យរបស់យើងក្នុងអាយុប្រហែលអ្នកខ្លះទៅតាំងពីអាយុ16ឆ្នាំបើចាក់ចេញពីភូមិមកធ្វើការងារសំណង់ធ្វើការងារកម្មករនៅក្នុងរាជធានីភ្នំពេញអ្នកខ្លះតាំងពីអាយុ12ឆ្នាំតែខុសច្បាប់ក៏ប៉ុន្តែដោយសារកង្វះខាតដោយសារកាពះដោយសារគ្នាមានចង់បានអនាគតដោយសារភាពអយុត្តិធម៌នឹងផ្លូវសេដ្ឋកិច្ចដែលជាការមួយដែលយើងឃើញថាជាកង្វះខាតរបស់ការគ្រប់គ្រងនៃរាជរដ្ឋាភិបាលពេលបច្ចុប្បន្នមិនមែនជាកំហុសរបស់ប្រជាពលរដ្ឋទេពេលណាយើងនិយាយអំពីការចំណាក់ស្រុកដើម្បីរកការងារបើយើងទុកថាជាការខុសប្រសាប្រជាពលរដ្ឋនោះយើងភ្លេចថាគោលយោបាយសេដ្ឋកិច្ចរបស់យើងដើរផ្លូវដែលមិនឆ្លើយតបនឹងសក្តីត្រូវការប្រចាំថ្ងៃសក្តីត្រូវការសម្រាប់អនាគតយូរអង្វែងនៃយុវជនរបស់យើងបាទលោកជំទាវយើងវិលមកអំពីបញ្ហានិផលប៉ះពាល់ការចំណាក់ស្រុកនេះវិញតើពួកគាត់ប្រឈមនឹងបញ្ហាអ្វីខ្លះទៅចំពោះការចំណាក់ស្រុករបស់ពួកគាត់ទាំងពុំមានវិជ្ជាជីវៈទាំងពុំមានចំណេះដឹងពុំពោះសម្រាប់ធ្វើកិច្ចការងារទាំងអស់នឹងបាទការប្រឈមទី1គឺការបោកប្រាស់ទទួលការបោកប្រាស់ដែលប្រជាពលរដ្ឋលោកទទួលបានពីមេខ្យល់ប្រជាខ្ញុំចង់យកឱកាសនេះជម្រាបទៅដល់បងប្អូនប្រជាពលរដ្ឋសូមមេត្តាប្រុងប្រយ័ត្នជាមួយនឹងការផ្សព្វផ្សាយពីក្រុមហ៊ុនទៅដល់មូលដ្ឋានទៅដល់ភូមិរបស់យើងជាពិសេសភូមិដែលក្រីក្របំផុតជាពិសេសសម្រាប់ស្ត្រីដែលអូសទាញស្ត្រីយើងចូលនៅក្នុងអន្តៈរហូតទៅដល់រោងការងារធ្វើមែនទែនយកទៅលក់ដូរធ្វើជាភរិយារបស់គេប្រពន្ធក្រៅផ្លូវច្បាប់ដូចជានៅប្រទេសចិនដូច្នេះគឺការប្រឈមមុខនេះប្រឈមមុខនឹងការបោកបញ្ឆោតនៃក្រុមហ៊ុននៅក្នុងប្រទេសការប្រឈមមុខនឹងក្នុងការមករស់នៅទូបីនៅរាជធានីភ្នំពេញក៏ដោយគ្នារស់នៅក្នុងអ្នកខ្លះសម្យ៉ាប់ផ្ទះទេបើយើងមើលនៅកន្លែងសាងសង់អត់មានជំរងឲ្យគ្នានៅទេណាពលជាពិសេសជាស្ត្រីហើយកម្មកររបស់យើងភាគច្រើនគាត់មកជាមួយគ្រួសាររបស់គាត់ទី2បើយើងនិយាយអំពីការចំណាក់ស្រុកទៅប្រទេសជិតខាងយើងឃើញថាប្រទេសដែលមានទៅជាផ្លូវច្បាប់ស្រួលបួលជាងគេគឺប្រទេសកូរ៉េពីព្រោះមានការកិច្ចសន្យាព្រមព្រៀងគ្នារវាងប្រទេសនិងប្រទេសរដ្ឋាភិបាលនិងរដ្ឋាភិបាលហើយមានការគ្រប់គ្រងដោយរដ្ឋាភិបាលនៃប្រទេសកូរ៉េត្រឹមត្រូវបាទតែបើសិនជាអ្នកជិតខាងបំផុតដូចជាប្រទេសថៃឆ្លងមួយផ្លូវនឹងឆ្លងមួយអូនឹងទៅដល់ទៅហើយដូច្នេះគាត់ប្រឈមមុខធំនឹងភាពខុសច្បាប់ពេលណាយើងនិយាយអំពីការខុសច្បាប់ប្រ
ประเทศได้แต่ตัวยืงเป็นนายกิจการยืงเป็นนายกิจมันทำงานยืงกิจโยยืงตลอดมาเว้นมาจับเจ้าโดยเจี๊ยปีเป็นชั่งน้ำตะมุกคำตั้งโดยเจี๊ยปีเป็นชั่งมุนเนี่ยเอาเมียนปะปวดตลอดมันทำแต่เรียนกายเพลเพศอนาคตให้ในเศรษฐกิจในประเทศจีนยืงแต่หมดบ่าลูกจมติวเอาไว้ตั้งคือเชี่ยดำนักสายระบบคณะปัสสังครูเชี่ยสมรับประชุมปรกไม้ได้มีนจมหน้าสำหรับดอกปูนนี่เป็นนิบายยื่นเตือนเมื่อแต่ตะเพียบรวมยื่นในเย่องปีการเงี้ยยื่นตอนนี้เย่องปีการอบรมการอบรมนี่ยื่นเตือนแต่ดอกตึกน้องปีใส่อบรมลอยยอดทับปีการเชี่ยอย่างติดอย่างติดคือสามสับตะใส่สับเพริ่ยดำใบดั่งตึกน้องปีใส่อบรมการเงี้ยเตือนแต่เทียนเนี้ยตามเพลิดฉบับเอาเมียการตัวเขาเตือนในขนมวิชีชีพหายการเงี้ยเตือนแต่ตัวเขาเตือนในขนมฉบับการเงี้ยเทียนเนี้ยเอาเมียการตัวมันในประชนุรวดในซ้ำร่มในเพียบไทยถนนเทียนนี้เอากาอภิบวชนี้จะกาอภิบวชสำหรับประชีพประวัติครบครบรูปจะพิเศษสำหรับอนาคตในชีวิตชนระบายืนให้ในขนงวิสัยการเงี้ยคือเปียกปอนจมูกในวิสัยกสิกรรมเตะปอนจมูกวิสัยอุตสาหกรรมเตะปอนจมูกวิสัยอุตสาหกรรมเปียกปอนจมูกหนึ่งกาทมบุพพคือยื่นโยประชีพบรอดเจียทมโยลัทธิประชีพตะบไตโยสัตเสรีเพียประชีพกรรมก่อสหชีพโยหมอครบดันตับจังอ้อนนี้นำไปล็อกสลายปัญหาอนาคตยุบชนระบายเย็นขยมสมอคุณจงปูลูกจงเตียวมูสโคดับบานทวีการบอสลายอย่างบกบายจูนจงปูตูรเตสนิกชนจงเวงแต่หนึ่งฤกษ์ในการจำนาสรกระบบประชีพบรอดรวมจมวยหนึ่งดมนอสลายระบบคณะปัสสุครูเจียพองได้ให้กระทรวงไฟอมนาคุณจงปูตูรเตสนิกชนได้บานตามนาเตสนาการปฏิรบยิงตั้งปิดดาวประโคมตัวหนึ่งตีบรรจบนี้สำหรับพินิจจำบานวิริยชนรวมจมวยหนึ่งลูกจงเตียวมูสโคสมอคุณหนึ่งสมจุมรีเบีย